លោកមេឃុំស្វាយជ្រុំនៃស្រុកខ្សាច់កណ្ដាលបានឲ្យដឹងការពីចុងសប្ដាកន្លងទៅថាចលនាច្បាប់យកដីរដ្ឋនៅតំបន់បង្កាច់ដែលជាប់នឹងព្រំប្រទល់ឃុំស្វាយជ្រុំនិងឃុំព្រៃតកោនៃស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលពេលនេះកំពុងតែរៀលដាល់ខ្លាំងលោកហ៊ុនកនដែលជាមេឃុំស្វាយជ្រុំបានថ្លែងថាដីរដ្ឋរយហិកតាត្រូវបានក្រុមអ្នកមានលុយមានអំណាចដែលក្នុងនោះមានអង្គការមនៈឈ្មោះលីសេងឃៀងផងគឺបានបញ្ចុះបញ្
ពលរដ្ឋនៅតំបន់នោះនីរដូវទឹកសម្រក់ក៏ប៉ុន្តែពេលទឹកឡើងវាជាកន្លែងត្រីពងកូនពលរដ្ឋពុំមានប្រជាពលរដ្ឋពុំមានបានកម្មសិទ្ធិស្របច្បាប់នៅតំបន់នោះទេតែពួកអ្នកមានលុយនិងអ្នកមានអំណាចបានបញ្ចុះបញ្ចោឲ្យពលរដ្ឋលក់ បតាមសេចក្តីរាយការណ៍បានដឹងថាចលនាច្បាមយកដីបឹងរត់នេះត្រូវបានធ្វើឡើងជាលក្ខណៈប្រព័ន្ធដោយគេគ្រោងរៀបចំឲ្យមានកម្មសិទ្ធិស្របច្បាប់ចំពោះដីដែលគេប្រមូលបានយ៉ាងណាក៏ដោយលោកហ៊ុនកនបានថ្លែងថាលោកពុំជាប់ពាក់ព័ន្ធទៅនឹងរឿងនេះទេវាជាចំណាត់ការរបស់ថ្នាក់ស្រុកតែតោងទៅនឹងបញ្ហានេះលោកលីសុខួរបងប្រុសអង្គការលីសែងខៀងបានប្រាប់អេនអន្ថា លោកនៅមានដីនៅទីនោះប្រមាណជាង40ហិកតាបច្ចុប្បន្នកំពុងតែធ្វើទំនប់ព័ទ្ធនិងត្រៀមបូមចាក់ដីដើម្បីពុះលោនិងធ្វើផ្ទះលក់ទោះបីជាដូច្នេះក្តីឯកសារដែលយើងបានឃើញនៅក្នុងចំណោមដីជាង40ហិកតានោះគឺមានប្រមាណតែ1ហិកតាតែប៉ុណ្ណោះដែលមានការបញ្ជាក់ពីប្រធានមន្ត្រីសុរិយោដីខេត្តកណ្ដាលលោកលីសុខួរបានថ្លែងទទួលស្គាល់ថាមានដីខ្លះលោកបានទិញស្របច្បាប់ក៏ប៉ុន្តែខ្លះទៀតពុំមានដែរ តែប៉ុន្តែនឹងបញ្ហានេះក្រុមប្រជាពលរដ្ឋបានស្នើសុំអនុញ្ញាតថោការពីបង្កាច់ដល់ធំនោះសម្រាប់ត្រីពងកូនហើយបានហៅចលនានៃការច្បាមយកដីបឹងថាបានប្រឆាំងផលប្រយោជន៍ប្រជាពលរដ្ឋនិងច្បាប់របស់ប្រទេសគូបញ្ជាក់ថាតាមមាត្រាទី15ដល់6និងមាត្រា58នៃច្បាប់ភូមិបាលដីបឹងព្រែកស្ទឹងទន្លេសមុទ្រភ្នំនិងដីគម្របព្រៃឈើធម្មជាតិត្រូវបានរាប់ចូលជាសម្បត្តិសាធារណៈរបស់រដ្ឋ ដែលមិនអនុញ្ញាតឲ្យមានការទិញលក់ឬក៏ជួលបានឡើយនៅក្នុងករណីចូលទន្ទ្រានកាន់កាប់ឬក៏លួចលក់ដែលខុសច្បាប់នៅទ្រព្យសម្បត្តិរដ្ឋនឹងត្រូវពិន័យជាប្រាក់ចំនួន 2.5 លានរហូតដល់9លានរៀលនឹងផ្ដន្ទាទោសជាប់គុកពីឆ្នាំរហូតដល់ទៅ5ឆ្នាំនេះបើតាមមាត្រា 228 នៃច្បាប់ភូមិបាលនេះ ចាដល់ថ្នាក់គាត់លើកឡើងហើយលោកមេឃុំសង្ឃឹមថាអាជ្ញាធរនៅតំបន់នោះចាត់វិធានការចារិយសារតិគាត់ហ្នឹងគឺមិនមានលទ្ធភាពទៅហាមឃាត់គេបានណាបាទតែប៉ុតគាត់មានលទ្ធភាពក៏ប៉ុន្តែរិះសាតែមានការអាចតែមានការអន្តរាគមន៍ពីលើអីបាទព្រោះគាត់តូចតែតូចទៀតជាងគេគេមានលុយជាងមានអំណាចជាងអញ្ចឹងមិនហ៊ានទៅប៉ះពាល់គេបានហើយលោកមេឃុំក៏បានបញ្ជាក់ហើយគាត់ដឹងគាត់ដឹងថាកាលណាបើសិនជាយើងរំលោភយកដីសាធារណៈរប
ដែលលោកមេឃុំបាទស្វាយជ្រុំនៃស្រុកខ្សាច់កណ្ដាលបានលើកឡើងថាចលនាច្បាប់មយកដីរដ្ឋនៅអាតំបន់បង្កាច់នោះដែលជាប់ព្រំប្រទល់នឹងឃុំស្វាយជ្រុំនិងឃុំព្រៃតកោនៃស្រុកខ្សាច់កណ្ដាលពេលនេះកំពុងតែរីករាលដាលខ្លាំងបាទអរគុណ